គឺឥឡូវហ្នឹងឲ្យតអាទិត្យទី2គឺគាត់នឹងអធិប្បាយ5ទូលឥឡូវហ្នឹងយើងសូមមើលនៅក្នុងព្រះគម្ពីររ៉ូមជំពូក3ខ23កំឡុងពេលយើងមើលព្រះបន្ទូលរបស់ផងព្រះអង្គគាត់នឹងសរសេរចំណងជើងព្រះគម្ពីររ៉ូមជំពូក3ខ83ព្រះគម្ពីររ៉ូមជំពូក3ខ23យើងរកឃើញហើយនៅយើងអានជាសម្លេងតែមួយពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមន្តោសេរីល្អនេះព្រះចំណងជើងនៅថ្ងៃនេះគឺមានចំណងជើងថាហេតុអ្វីបានជាមនុស្សមិនមានសុភមង្គលនេះគឺយើងបានដឹងហើយទាំងអស់នេះគឺជាអ្វីដែលយើងបានឮអំពីព្រះទូលតទៅនឹងគេហៅថាសម្បត្តិនេះដំណឹងល្អគឺសម្បត្តិនេះដំណឹងល្អគឺមានការជួបទី1រហូតដល់ការជួបទី10អញ្ចឹងនៅពេលណាដែលយើងជួបនរណាម្នាក់ជាលើកទី1ហើយយើងបង្រៀនអំពីដំណឹងល្អទៅកាន់គេមេរៀនដែលមានចំណងយើងថាហេតុអ្វីបានជាមនុស្សមិនមានសុភមង្គលនឹងគឺជាមេរៀនទី1ក្នុងការដែលយើងនឹងបង្រៀនគេនោះគឺជាចំណុចចាប់ផ្ដើមនៅក្នុងព្រះគម្ពីររ៉ូមជំពូក3ខ23គឺមានថាពីព្រោះគ្រប់គ្នាបានធ្វើបាបហើយខ្វះមន្តោសេរីល្អនៃព្រះគឺមានថាគ្រប់មនុស្សទាំងអស់គឺសុទ្ធតែមានអំពើបាបហើយមិនអាចស្គាល់អំពីសេរីល្អរបស់ព្រះនោះឡើយនេះមិនមែនគ្រាន់តែជាព្រះបន្ទូលក្នុងការដែលនិយាយមកកាន់យើងហើយយើងអាចយល់តាមរយៈគំនិតរបស់យើងទេដោយសារព្រះបន្ទូលនេះគឺនិយាយតាក់ទងអំពីខែព្រលឹងវិញ្ញាណអញ្ចឹងតើយើងទាំងអស់គ្នាធ្លាប់មានបទពិសោធន៍នៅពេលដែលយើងចេញទៅទីកន្លែងដែលយើងរស់នៅហើយយើងធ្លាប់សួរគេតើតើអ្នកមានសុភមង្គលអត់ធ្លាប់សួរអត់អញ្ចឹងមនុស្សមួយចំនួនហ្នឹងគេប្រកាសនិយាយថាខ្ញុំរស់ងាយសบายចិត្តទេអត់អីទេប៉ុន្តែយើងចង់ចែកចាយអំពីព្រះបន្ទូលតើគាត់ថាហេតុអ្វីបានជាមនុស្សមិនមានសុភមង្គលប៉ុន្តែម្នាក់ដែលយើងសួរហ្នឹងគេថាគេមានសុភមង្គលហើយអញ្ចឹងនៅពេលណាដែលយើងសួរថាហេតុបានជាមនុស្សមិនមានសុភមង្គលសួរទៅកាន់គាត់ប្រកាសបើសិនជាម្នាក់នោះនិយាយថាខ្ញុំមិនដឹងទេនោះគឺជាឱកាសក្នុងការដែលយើងប្រកាសនឹងល្អប្រាប់គេហើយក៏ប៉ុន្តែអ្វីដែលយើងត្រូវដឹងថាគ្រប់មនុស្សទាំងអស់គឺដាច់ចេញពីព្រះហើយធ្វើបាបហើយមិនខ្វះសេរីល្អមិនអាចស្គាល់អំពីសេរីល្អនៃព្រះហើយទៅមិនមានសុភមង្គលអញ្ចឹងបើសិនជាយើងបានយល់អំពីព្រះបន្ទូលថាព្រះបន្ទូលព្រះអង្គសុទ្ធតែជាព្រះបន្ទូលដ៏ត្រឹមត្រូវអញ្ចឹងយើងបានដឹងថាគុណមនុស្សទាំងអស់ប្រកបជាមិនមានសុភមង្គលហើយបើសិនរស់នៅមានអំពើបាបរឿងដាច់ចេញពីព្រះអញ្ចឹងយើងប្រកាសជាដឹងហើយថាអ្នកដែលរស់នៅដាច់ចេញពីព្រះអង្គហើយគេនិយាយថាពួកគេមានសុភមង្គលនោះគឺជាការដែលកុហកបើសិនជាគាត់ចាប់ត្រីមួយហើយយកត្រីហ្នឹងទៅដាក់នៅក្នុងដបអញ្ចឹងត្រីហ្នឹងប្រកាសជារស់នៅក្នុងចានចង់និយាយថាដាក់ចានហើយ
ពិភពលោកនៃសត្វត្រីនោះគឺចានហ្នឹងឯងអញ្ចឹងត្រីនោះគឺនៅក្នុងចាននោះឯងហើយអ្វីៗទាំងអស់នោះគឺនៅក្នុងចាននោះឯងប៉ុន្តែត្រីនឹងគឺមិនដឹងអំពីអ្វីដែលនៅខាងក្រៅចាននោះឡើយអញ្ចឹងអ្នកដែលរស់នៅមិនស្គាល់ពីព្រះគឺគេរស់នៅដោយពឹងផ្អែកលើអំណាចរបស់ពួកគេលុយហើយនឹងអ្វីដែលជាការជោគជ័យនៅក្នុងជីវិតរបស់ពួកគេគឺទាំងអស់នោះគឺបានចាប់ជីវិតរបស់ពួកគេរះនោះគឺបញ្ហាដែលតតងនៅក្នុងលោកកបិតជំពូក3នោះឯងអញ្ចឹងលោកកបិតជំពូក3ដែលមនុស្សដាច់ចេញពីព្រះនោះthey want to do everything to gain success អញ្ចឹងនៅក្នុងលោកកបិតចំពោះ6ហ្នឹងគឺពួកគេព្យាយាមធ្វើអ្វីទាំងអស់ដើម្បីទទួលជោគជ័យនៅក្នុងជីវិតរបស់ពួកគេនោះ ប៉ុន្តែទាំងអស់នោះគឺជាអ្វីដែលពួកគេអាចធ្វើបានតាមរយៈសាច់ឈាមតែប៉ុណ្ណោះហើយពួកគេបាននិយាយថាជួយយើងសាងសង់ប៉មឲ្យខ្ពស់ទៅដល់ស្ថានដែលខ្ពស់ទៅដល់ព្រះហើយឲ្យគេឈ្មោះយើងបានល្បីគឺនៅក្នុងលោកកបាត់ជំពូក11នោះគឺបើសិនយើងមើលនៅក្នុងផែនដីរាល់ថ្ងៃនេះគឺប្រៀបដូចជាអ្វីដែលព្រះកម្ពីបានចែងចឹងចំណុចទី1ហ្នឹងគឺមនុស្សដែលរស់នៅដាច់ចេញពីព្រះត្រូវចាំថាមនុស្សដែលរស់នៅដាច់ចេញពីព្រះគឺពួកគេអត់មានសេចក្តីសង្ឃឹមទេតើការដាច់ចេញពីព្រះនោះកាត់ឡើងមកពីណាកាត់ឡើងដោយការដែលមនុស្សមិនស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះនោះឯងតើការមិនស្ដាប់បង្គាប់ព្រះនោះតើនោះគឺជាអ្វីដែលមនុស្សធ្វើគឺមានថាគេបានក្បត់សន្យាក្បត់ការសន្យាជាមួយនឹងព្រះគឺព្រះជាម្ចាស់ព្រះអម្ចាស់មានប្រាប់មន្ទូលថាអ្នកមិនត្រូវបរិភោគផ្លែឈើដឹងខុសត្រូវទេបើសិនជាបរិភោគនឹងត្រូវស្លាប់នោះគឺជាការសន្យារវាងព្រះនិងមនុស្សបើសិនជាមនុស្សគ្រាន់តែរក្សាសន្យានោះអញ្ចឹងមនុស្សមិនមានបញ្ហាក្នុងការដែលមិនស្ដាប់បង្គាប់ព្រះនោះទេដោយសារតែការមិនស្ដាប់បង្គាប់ព្រះមិនស្ដាប់បង្គាប់សន្យានៃព្រះអញ្ចឹងមនុស្សចាប់ដើមអត់ស្គាល់ពីព្រះគឺពួកគេបដិសេធក្នុងការដែលមានព្រះអញ្ចឹងហើយជីវិតរបស់ពួកគេនឹងក៏បានធ្លាក់ទៅក្នុងអំពើបាបនោះទៅប៉ុន្តែអំពើបាបនេះមិននិយាយសំដៅទៅលើឧទាហរណ៍ថាថ្ងៃខ្ញុំបានកុហករឿងមួយអានោះក៏ជាអំពើបាបជាការត្រឹមត្រូវយើងពេលខ្លះនឹងយើងតែងតែកុហកទៅកាន់នរណាម្នាក់ប៉ុន្តែយើងមិនត្រូវធ្វើកិច្ចការដែលកុហកនឹងជារៀងរាល់ថ្ងៃនោះទេក៏ប៉ុន្តែអំពើបាបដែលនិយាយនោះគឺមានន័យខាងឯព្រលឹងវិញ្ញាណគឺមានថាមនុស្សបានអតសញ្ញាណសភាពរបស់មនុស្សគឺធ្លាក់ទៅក្នុងអំពើបាបដោយសារតែមនុស្សធ្លាក់ទៅក្នុងអំពើបាបនោះអញ្ចឹងពួកគេធ្លាក់ទៅក្នុងភាពឈឺចុកចាប់ទាំងឡាយនោះក៏បានកើតឡើងក្នុងជីវិតរបស់ពួកគេបើសិនជាយើងរាប់ដោយម្រាមដៃទាំង10របស់យើងតែយើងអាចរាប់អំពីការឈឺចុកចាប់របស់មនុស្សអស់អត់គឺយើងមានបញ្ហាខាងផ្លូវចិត្តជីវិតអ្វីដែលយើងពិបាករស់នៅខាងសាច់ឈាមជំងឺផ្សេងៗកូនចៅបញ្ហាផ្សេងៗបញ្ហាគ្រួសារបញ្ហាសាលារៀនបញ្ហាមិត្តភ័ក្តិគឺមានថានោះគឺជាបញ្ហាដែលកើតឡើងរាល់ថ្ងៃកើតឡើងហើយកើតឡើងទៀតគឺមានច្រើនទៀតWhy Jesus said in Matthew
Jung hai ban hai đôi ban chia pre yesu ban yay makan makan yêu tiệm okri nơ kanong prepi mặt hai chuộc đọc muối kama paper and bay hai đôi ban chọn pram mì pram tu ta ane nui proi hai tuk tung ơi chu mok axiom nuk nhom nâng ao ane rock ni ban samara ຈັ່ງມີຖ້າມີພິບໃນປຸຍຈິຈານໃນກາດລາວກາຊິຍົກຈັບຈິຈານໃນກາດລາວຕາຍຶດຕະດອສສາລະດຸດິດຈັ່ງຍັງຊງາຖ້າເຮັດໄວ້ມັນຊິປັນຫານີ້ກາດລາວໃນຂະໜົງຊີວິດຂອງຍັງນູຄືພະໄນທາງອ້າຍປະລຶງວິນຍານຕາປັນຫາທາງພະໄນອ້າຍທາງປະລຶງວິນຍານນູຄືຊິອີ່ គឺមិនពលឹងវិញ្ញាណមនុស្សពលឹងវិញ្ញាណរបស់ព្រះដែលផ្ដល់នៅក្នុងមនុស្សនឹងគឺបានដាច់ចេញពីមនុស្សរួចហើយ គឺមានតែព្រះមន្ទូលព្រះអង្គតែមួយគត់ដែលមានព្រះមន្ទូលថាបញ្ហានឹងកើតឡើងពីពេលណាពិតប្រាកដគឺចាប់ដើមអំពីអាដាមហើយនឹងអេវ៉ាគឺចាប់ដើមអំពីអាដាមហើយនឹងអេវ៉ា គឺមានថាពួកគេក៏បត់សន្យារវាងព្រះមន្ទូលសន្យារវាងគេហើយនឹងព្រះព្រះមន្ទូលសន្ញានោះគឺជាការសន្យាគឺដូចជាព្រះមន្ទូលដែលយើងបានស្ដាប់ពីការថ្វាយបង្គំបញ្ញមិញអញ្ចឹងគឺការណាព្រះអង្គមានព្រះមន្ទូលព្រះអង្គនឹងបំពេញអញ្ចឹងរាល់អ្វីដែលព្រះអង្គមានព្រះមន្ទូលរាល់អ្វីដែលព្រះអង្គបាននិយាយគឺព្រះអង្គនឹងធ្វើ ចំពោះ3លោកកបិតចំពោះ3ខ16ដល់ខ19នោះគឺជាលទ្ធផលដែលមនុស្សរស់នៅដាច់ចេញពីព្រះ យើងរកឃើញហើយនៅហើយយើងអានហើយយើងនឹងអាចយល់តើលទ្ធផលនោះជាអ្វី ត្រង់ក៏មានព្រះបន្ទូលទៅស្ត្រីវិញថាអញនឹងចម្រើនឲ្យឯងមានសេចក្តីព្រួយលំបាកជាច្រើនឡើងក្នុងវេលាដែលមានផ្ទៃពោះឯងនឹងបង្កើតកូនដែលឈឺចាប់ចិត្តឯងនឹងប្រាថ្នាខាងឯងប្តីហើយប្តីនឹងត្រួតត្រាលើឯងព្រោះត្រង់ក៏មានព្រះបន្ទូលទៅអាដាមថាដោយព្រោះឯងបានស្ដាប់តាមប្រពន្ធឯងហើយស៊ីផ្លែឈើនោះដែលឯងបានហាមិនឲ្យឯងស៊ីឡើយនោះដីត្រូវបណ្ដាសាដោយព្រោះឯងឯងត្រូវរកស៊ីពីដីដែលនឿយហត់អស់មួយជីវ
đây đồ chìa bàn lá hai nâng ảnh trang đòi anh hai trơ si ở tên tình chiết đại đồ nâng sài dùm cả anh nâng bà nà hà si đại bài nhớ đò rạp đò anh trở lọc từ chiếc đầy bình vì cửa anh bàn dọc đầy vì anh dọc anh bị đầy mốc tập bật anh chi thu lý đấy có trở lọc từ chiếc thu lý đầy bình. So if you see verse 18, the last part, it says, and you shall eat the plants of the field. នៅក្នុងខ18ចុងក្រោយឯងត្រូវស៊ីអស់ទាំងទិនជាតិដែលដុះនៅស្រែចម្ការក្នុងខ19នេះដល់រាប់ដល់ឯងត្រឡប់ទៅជាដីវិញគឺប្រមទុំនឹងគឺមានថាឯងទៅខំប្រឹងធ្វើការដោយនឿយហត់រាល់ថ្ងៃរាល់ថ្ងៃប៉ុន្តែលទ្ធផលដែលឯងទទួលបាននោះគឺស្លាប់ប្រមមិនប្រមទុំហើយថាព្រោះអញបានយកឯងពីដីមកត្បិតឯងជាធូលីដីក៏ត្រូវត្រឡប់ទៅជាធូលីដីវិញសំណួរគាត់ចង់សួរយ៉ាងថាមនុស្សរាល់ថ្ងៃនឹងរស់នៅដូចជាស្លាប់ឬក៏យ៉ាងម៉េចគឺថាគ្រប់មនុស្សទាំងអស់ចុងក្រោយនឹងត្រូវស្លាប់គឺថាមនុស្សទាំងអស់នឹងអាចរស់នៅរហូតបានអត់គឺអត់ទេនោះគឺជាលទ្ធផលដែលពួកគេទទួលបានហើយពួកគេក៏ធ្លាក់ជាប់នៅក្នុងអំពើបាបហើយខ្លាចជាកូនរបស់អ្នកណាខ្លាចជាកូនរបស់វិញ្ញាណរសតាទាំងនោះគឺជាខាងឯប្រលឹងវិញ្ញាណចាំបងដឹងពីហេតុផលដែលចាប់ដើមពីភាពដែលមិនមានសុភមង្គលហើយតើចាប់ដើមទៅដល់ពេលណាចឹងនៅពេលដែលយើងឈឺតើយើងតែងទៅសួរថាតើខ្ញុំឈឺរហូតដល់ពេលណាជាពងនៅពេលដែលយើងទៅទីពេទ្យយើងប្រកាសយេស៊ូវពេទ្យថាតើថ្ងៃណាបានខ្ញុំឈឺពីជំងឺនឹងអូខេ you can your disease is healed but you can also get another disease right គ្រោះថ្នាក់ដែលយើងបានដល់ទៅហើយទៅដល់ដើមផងអត់ទៅគឺអញ្ចឹងបើសិនជាយើងឈឺពីជំងឺនឹងអញ្ចឹងប្រកាសជាមានជំងឺផ្សេងកើតឡើងក្នុងជីវិតរបស់យើងអញ្ចឹងបញ្ហានឹងកំពុងតែកើតឡើងរហូតដល់សពថ្ងៃ This spiritual problem is not from the past, still continues even now. គឺមានថាបញ្ហាខាងឯប្រលឹងវិញ្ញាណនឹងមិនមែនគ្រាន់តែកើតឡើងនៅអតីតកាលទេគឺកំពុងតែកើតឡើងរាល់ថ្ងៃ Ephesians chapter 2 1 2គឺយើងអាចមើលនៅក្នុងព្រះគម្ពីរអេភេសូជំពូក2ខ1ដល់ខ2 It not just continues, it says that it increases.គឺមានន័យថាมันគ្រាន់តែបន្តទេគឺវានឹងកើតឡើងនឹងវិជ្ជាកើតឡើងគឺមនុស្សគេព្យាយាមដោះស្រាយបញ្ហាហ្នឹងដើម្បីដោះស្រាយរទាំងសុភមង្គលរបស់ពួកគេព្យាយាមក្នុងការដែរឲ្យអ្វីផ្សេងៗដែលមាននៅក្នុងផែនដីនេះរីកចម្រើនដើម្បីដោះស្រាយបញ្ហារបស់គេប៉ុន្តែការរីកចម្រើនចិត្តកើតឡើងប៉ុន្តែខាងឯបលឹងញាណរបស់ពួកគេនៅតែមានការនឿយហត់និងរឹតតែធ្វើឲ្យពួកគេមានភាពលំបាកនិងបន្ទុកដល់ធម៌ក្នុងជីវិតរបស់ពួកគេនោះនោះគឺជាផ្នែកខាងបលឹងញាណគឺរត់តែធ្ងន់ធ្ងរខាងឯបលឹងញាណកាន់តែលំបាកទៅលំបាកទៅចាំមើលគិតថាផែនដីនឹងគឺកំពុងតែរីកចម្រើនគាត់ថ្ងៃអញ្ចឹងយើងសូមគិតពីចំណុចនេះសាជាថ្មីនៅពេលដែលគាត់បង្រៀនអំពីសម្បត្តិដីនឹងនឹងល្អនៅពេលដែលគាត់ជួប
អំពីព្រះបន្ទូលនឹងដំបងអញ្ចឹងគាត់មានសំណួរច្រើនមែនទែនគាត់ទៅមន្ទីរពេទ្យមួយគឺនៅទីកន្លែងនោះគាត់ជួបមានអ្នកជំងឺច្រើនហើយនៅទីកន្លែងនោះក៏មានអ្នកដែលធ្វើការដែលអាក្រក់ហើយបន្ទាប់មកក៏មានគ្រោះថ្នាក់ហើយក៏ទៅមន្ទីរពេទ្យនឹងព្យាបាលអញ្ចឹងពេលដែលគាត់ទៅមន្ទីរពេទ្យប្រកាសជាពិបាកក្នុងការដែលថាចង់និយាយជាមួយនឹងនរណាម្នាក់ប៉ុន្តែគាត់ចង់បង្រៀននឹងប្រាប់អំពីមនុស្សទាំងនោះថាហេតុដូចបានជាមនុស្សมันមានសម្រាប់គាត់យើងប្រហែលជាគិតថាដោយសារតែខ្ញុំអត់មានលុយទើបมันមានសម្រាប់គាត់ដោយសារតែសុខភាពខ្ញុំមិនល្អទើបมันមានសម្រាប់គាត់Let's say that you have money and you have everything. ឥឡូវលើកឧទាហរណ៍អ្នកមានអ្វីៗទាំងអស់មានទាំងលុយមានអ្វីៗទាំងអស់នៅក្នុងជីវិត But you have no purpose of living. ប៉ុន្តែអត់មានគោលដៅក្នុងការដែលរស់នៅពិតប្រាកដ Then you're unhappy. ខ្ញុំថាអញ្ចឹងនៅតែអត់មានសុភមង្គលដែរ When I went to the hospital, people are not seeking for money, neither for success. ប៉ុន្តែនៅពេលដែលគាត់ទៅមន្ទីរពេទ្យគឺមានមនុស្សគ្រប់ឋានៈអញ្ចឹងពួកគេគាត់បាននឹងថាមិនមែនដោយសារពួកគេមានជំងឺហើយពួកគេមិនស្ប្រាំគុយទេប៉ុន្តែហេតុអ្វីបានជាបញ្ហានឹងមិនអាចដោះស្រាយបានគឺគាត់បានសួរសំណួរនឹងទៅកាន់ពួកគេហ្នឹង Why these problems continues Why this problem continues? ប៉ុន្តែយើងត្រូវដឹងថាហេតុអ្វីបានជាបញ្ហានឹងនៅតែបន្តតើមានអ្នកណាម្នាក់យកភាពដែលมันមានសុភមង្គលនឹងមកកាន់យើងឬគឺមានព្រះបន្ទូលព្រះអង្គព្រះបន្ទូលថាគឺវិញ្ញាណអរិយសាតាំងគឺវិញ្ញាណអរិយសាតាំងគឺខ្មោចព្រាយបិសាចគឺវាអ្នកបាននាំយកភាពដែលមានសុភមង្គលមកកាន់ជីវិតរបស់យើងគឺតាំងពីពេលណាគឺជាទេវតាវិញ្ញាណសតាំងគឺជាទេវតាសសនំកាំងដែលបានទម្លាក់ពីឋានសួគ៌មកនៅក្នុងព្រះគម្ពីរអេសគៀលជាពុក28ខ14-19គឺទេវតានោះក៏បានទម្លាក់ពីស្ថានសួគ៌មកកាន់ផែនដីនឹងHe was thrown out from heaven, hurled into the air. ហើយនៅក្នុងព្រះគម្ពីរអេភេសូជំពូក2ខ2មិនមែនថាគឺវាបានទម្លាក់ពីឋានសួគ៌មកកាន់ផែនដីនេះហើយក៏ធ្វើជាមេគ្រោងនៅលើផែនដីគឺមិនថាសាតានវិញ្ញាណរបស់សាតាននោះគឺជាមេដែលនាំឲ្យមនុស្សវិនាសគឺការវិនាសហើយនឹងបដាសាវាជាអ្នកនាំការវិនាសនឹងបដាសាមកកាន់ផែនដីនឹងអញ្ចឹងនៅចុងបំផុតនៃជីវិតរបស់វានឹងត្រូវទៅកាន់ឯស្ថាននរកis going to do everything he could do to bring destruction to them អញ្ចឹងមុនដែលវាទៅឯស្ថាននរកអញ្ចឹងវាប្រកាសជាធ្វើអ្វីៗទាំងអស់តាមដែលវាអាចធ្វើបានដើម្បីឲ្យការវិនាសនឹងកាត់ឡើងមកកាន់ជីវិតរបស់មនុស្សនឹងឯង So what happens if you remain ignorant of God អញ្ចឹងតើនឹងមានអីកើតឡើងបើសិនយើងនៅតែបដិសេធចំពោះព្រះ So I ask you a question if you ignore your nationality is it good for you or is it bad for you អញ្ចឹងក៏ចង់សួរជំនួសមកថាបើសិនជាយើងបដិសេធសញ្ជាតិរបស់យើងតើជារឿងល្អសម្រាប់យើងឬក៏ជារឿងអាក្រក់សម្រាប់យើង Is it good? ល្អSomeone wants to ignore your nationality, but
ប្រហែលជាមានអ្នកដែលបដិសេធសញ្ជាតិរបស់ខ្លួនឯងប្រហែលជា ignore this problem then how you going to live បើសិនជាយើងបដិសេធអំពីបញ្ហាហ្នឹងតើយើងរស់នៅដូចម្ដេចSo what happens if you remain ignorant of God? The first thing is you will be children of the devil. ចំពោះសិនជាយើងបដិសេធអំពីបញ្ហាដែលកើតឡើងហ្នឹងហើយបដិសេធពីព្រះអញ្ចឹងយើងនឹងក្លាយជាកូននៃវិញ្ញាណរះសត្វហ្នឹង It's not my words, but the Bible says John 8:44. មិនមែនជាពាក្យរបស់គាត់និយាយទេគឺជាព្រះបន្ទូលដែលបានចែងនៅក្នុងព្រះគម្ពីរយូហានជំពូក 8:44 នោះ And also you will be suppressed.ហើយយើងនឹងមានភាពលំបាកដោយសារតែអំពើបាបនិងមិនដាស់សារផ្សេងផ្សេងហើយនឹងសេចក្តីស្លាប់ហើយមិនគ្រាន់បញ្ចប់ត្រឹមតែនេះទេគឺយើងនឹងមានបញ្ហាខាងឯងផ្លូវចិត្តរបស់យើងbecause ក្នុងប្រាក់ពីមកថាជួបដល់មួយខំ28មិនក៏តែមានបញ្ហាផ្លូវចិត្តទេនៅពេលដែរបញ្ហាផ្លូវចិត្តកើតឡើងគឺយើងនឹងមានបញ្ហាខាងឯសាច់ឈាម And if you keep remaining ignorant of God your destiny is where បើសិនយើងនៅតែបន្តបដិសេធព្រះចឹងអ្វីដែលយើងត្រូវទៅទីកន្លែងដែលយើងត្រូវទៅគឺស្ថាននរកនោះគឺជាលទ្ធផលដែលយើងបន្តបដិសេធចំពោះព្រះ But this doesn't end with you but you keep going into your descendants មិនមែនគ្រាន់តែបញ្ចប់ត្រឹមយើងទេគឺបញ្ហានឹងត្រូវបន្តដល់កូនចៅរបស់យើងទៀតគឺថ្ងៃមុនហ្នឹងគឺគាត់បានរមាស់ខ្នងគឺគាត់អេសតតលតែលបើក៏គេហៅថាជ្រុញខ្នងគាត់ចាគាត់ឈឺមែនទេគាត់គិតShe had the same mole as I had in the back. អញ្ចឹងគាត់បានមើលខ្នងរបស់ម្ដាយរបស់គាត់គឺម្ដាយរបស់គាត់ហ្នឹងមានបិជ្រួយខ្នងដូចគាត់ដែរទោះបីជាខាងឯសាច់ឈាមគឺសំបីតែម្ដាយហើយនឹងកូនក៏មានសភាពដូចគ្នាដែរអញ្ចឹងតែយើងមិនគិតថាខាងឯព្រលឹងវិញ្ញាណគឺនឹងត្រូវបន្តមានដូចគ្នាទេឬមនុស្សមួយចំនួនគេនិយាយថាខ្ញុំអតជាតិខ្ញុំដូចជាឪពុកខ្ញុំចឹងនៅពេលដែលមានអ្នក call គាត់ពីខលទូរស័ព្ទគាត់ពីកូរ៉េហើយគាត់ទៅដល់គាត់នៅប្រទេសហើយគាត់នៅផាណាម៉ាណាគេគាត់បាននិយាយភាសាកូរ៉េថា Hello តែហើយជ័យបើគាត់សួរថាចៅសុខសប្បាយអីគាត់ថាគាត់ល្អទេក្រឹមជាបានថាងនេះអត់ដល់ជុកហើយមិនបានប៉ុន្តែគាត់និយាយថាគាត់우리육신적인것들도부모님께បាននិយាយទៅគឺខាងឯព្រលឹងវិញ្ញាណគឺនៅតែបន្តគឺមានថាខាងឯព្រលឹងវិញ្ញាណនឹងត្រូវបន្តEverything in this earth អ្វីទាំងអស់នៅលើផែនដីនេះគឺមានទីបញ្ចប់ The peace you find from this world is only temporary peace គឺភាពសុខសាន្តដែលយើងស្វែងរកនៅក្នុងផែនដីនេះគឺគ្រាន់តែមានតែមួយផ្លែទេ So this structure maybe it could disappear in 100 years later right អញ្ចឹងអាគារនៅទីនេះប្រកបជានឹងរលីបាត់បន្ទាប់ពី100ឆ្នាំក្រោយឬក៏ការសាងសង់អាគារថ្មីនេះទៀត There's not going to be any more cars no cars anymore ប្រហែលជានៅថ្ងៃអនាគតនឹងក៏សំបីតឡានហ្នឹងក៏គ្មានដែរនៅថ្ងៃខាងមុខ Everything from this world is temporary
សិស្សចង់ចាំថាអ្វីៗដែលមាននៅលើផែនដីនេះគឺគ្រាន់តែផ្លែទេហេតុអីមិនជាមនុស្សទាំងអស់គ្នាព្យាយាមកុំចាប់យកអ្វីដែលគ្រាន់តែមួយផ្លែពីព្រោះគេអត់ដឹងថាបញ្ហាទាំងនោះនឹងកើតឡើងមកពីណាអញ្ចឹងអ្វីដែលគ្រាន់តែមានតែផ្លែតហ្នឹងគឺគ្រាន់តែជារបស់លោកីយហើយគ្រាន់តែជារបស់ខាងអាសាច់ឈាមសបាយគ្រាន់តែខាងអាសាច់ឈាមទេអញ្ចឹងគឺគ្រាន់តែតែមួយផ្លែតប៉ុណ្ណោះដែលធ្វើឲ្យសាច់ឈាមរបស់យើងមានសុភមង្គលហើយចុងបញ្ចប់នឹងគឺមានតែរឹតតែធ្វើឲ្យយើងមិនមានសុភមង្គលគឺយើងគិតថាបើសិនជាយើងមានច្រើនមានរបស់ទាំងអស់ច្រើនយើងប្រកបជាមានសុភមង្គលប៉ុន្តែចុងក្រោយនេះគឺមានតែមិនមានសុភមង្គលទេគឺនៅក្នុងប្រទេសផាណាម៉ានឹងគឺមានគេហៅថាឆ្នោតឆ្នោតសំណាងឬក៏ឆ្នោតផ្សេងៗច្រើនមែនទេគឺនៅក្នុងប្រទេសផាណាម៉ានឹងគឺមានមនុស្សម្នាក់ហ្នឹងគឺគាត់អត់មានលុយទេតែគាត់ត្រូវរង្វាន់ធំត្រូវឆ្នោតត្រូវរង្វាន់ច្រើនមែនទេគាត់ត្រូវឆ្នោតហើយគឺគាត់សប្បាយចិត្តមែនទេនៅពេលដែលគាត់ត្រូវឆ្នោតប៉ុន្តែគាត់អត់បានដឹងថាតើគេហៅអីរត់គេត្រូវការឲ្យគាត់បង់ពន្ធទេយើងមានអ្នកដែរគឺគេកាត់ពន្ធច្រើនដែលសម្រាប់គាត់គឺគាត់ដោយទោះបីជាគាត់ត្រូវឆ្នោតក៏ដោយគាត់គឺគាត់មិនសប្បាយចិត្តក្នុងការដែលរត់នឹងកាត់លុយពុនគាត់ដែរយើងត្រូវដឹងថារបានជាមនុស្សយើងមានការឈឺចាប់នៅក្នុងជីវិតរបស់យើងគឺចំណុចទាំង7យ៉ាងចុងក្រោយមនុស្សព្យាយាមស្វែងរកផ្លូវ Some people go for divinations អ្នកមួយចំនួនគេព្យាយាមស្វែងរក Some people go for fortune telling គេស្វែងរកគ្រូទាយ Some people go extremely to exorcism ហើយគេព្យាយាមស្វែងរក But if you keep experiencing this តាមរយៈបទពិសោធន៍របស់ពួកគេអញ្ចឹងតាមរយៈបទពិសោធន៍របស់យើងនឹងគឺរត់តែធ្វើឲ្យយើងខកបំណងគឺមានតែផ្លូវមួយតែមួយគត់ក្នុងការឲ្យយើងអាចដោះរួចពីផ្លូវទាំងអស់នោះពីបញ្ហាទាំងអស់នោះគឺការដែលយើងទទួលស្គាល់អំពីបញ្ហាកើតឡើងលោកបាត់ជំពូក3យើងទទួលស្គាល់ហើយយើងទទួលជឿលើសេចក្តីពិតនោះដោយអីដោយសេចក្តីជំនឿទទួលជឿដោយសេចក្តីជំនឿគឺលោកបញ្ហាក្នុងលោកក្បិតជំពូក3ហ្នឹងគឺយើងមិនអាចយល់ដោយគំនិតនិងការគិតរបស់យើងនេះតោះតែមានសេចក្តីជំនឿដែលព្រះផ្ដល់ឲ្យទៅវាជឿបានThe only way to really be free from this យើងកាដែលយើងកាដែលយើងអាចមានសេរីភាពអំពីបញ្ហានោះគឺជាការដែលយើងទទួលជឿលើអ៊ីម៉ានុអែលនោះគឺមានថាអ៊ីម៉ានុអែលមានន័យថាព្រះគង់នៅជាមួយខ្ញុំអញ្ចឹងនឹងចង់មកពុតតើរាល់ថ្ងៃនេះយើងកំពុងមានភាពស្កប់ស្កល់នឹងអ្វីដែលយើងមានឬក៏មិនទាន់មានទេតើដោះស្រាយពីបញ្ហាទាំងអស់នឹងដោយដូចម្តេចឬយើងគ្រាន់តែមានលុយហើយមានផ្ទះនៅមានឡានមានអីយើងស្កប់ស្កល់ឬក៏យើងត្រូវការឲ្យលួយយើងទាំងអស់នឹងទៅកាន់អ្នកដែរក្រីក្រ
for unbelievers, for yourself, why are people unhappy? Simnulu mon men kwa ta su le ne dai mon chue te keu samrap jeung khluon ai tha hai do mon chi monu jeung at min sphem kol pat pakat samrap dai jeung nang sjeung ket ampi chnuk ni su mo kan chvut robos jeung su mo kan jeung khluon ai samadithan Thank you, Lord, for this privilege time you have given us. For this gospel letter first meeting, you have given us the covenant of Christ. Tam rje likhan ni damneng lo ti muay ni prama pdo ro tang pre mntu sanya bo phom pro tam rje pre kri. Give you thanks that you have opened our minds why people are unhappy. Sepraman bag rotian dungcet nang gumnet robah tumukum na ba tumukum ajul tah harbe macam lu yang min spam ko sumai tumukum berkah damnang lo ni tekan pipuk lu dai kompong tai sat nang khong skrei slap ko min ne dai thvai dumvai tekan prang Sumpratam yet one and a banana some group of chichir piro is some supram people take on die. And to raise the future generations. How is some prong ban, pratam yet and wine and a banana? We give you thank. God lang rote. Jesus Christ. Conchajaman cry. Don't come to fight the knock on the knee from Chapi's creek. Amen.